គ្រាប់បែកនេះកបើ ខំបែកណាស់ម៉ែវ៉ាន់ម៉ែកំងណា អាឡូបងអឺខ្ញុំយកវ៉ាន់មកឲ្យបង អូអាឡូបង ហ្នឹងហើយខ្ញុំនៅទល់មុខធនាគារលីហ៊ូហើយចិត្តស្លាខេមអេសៀនហ្នឹង ហ្នឹងហើយតមុខខាមអេសៀនណាបង អឺនៅ LU brand ហ្នឹងឯងអូឃើញទេបង អូអឺនេះបងឃើញហើយឃើញហើយឃើញហើយចាចាចាម៉ែកំងអីគេខ្ចប់ដូចថៃងៀតហីម៉ែ យេគ្រាប់បែកនេះកបើ ខំបែកណាស់ម៉ែវ៉ាន់ម៉ែកំងណា មែនទេយោអូយវ៉ាន់ម៉ែឲ្យចុះទៅយកហ្នឹងមែន ហ្នឹងហើយ ម៉ែខំភ័យកុំពៅ តិចខំបែកមែនណាម៉ែ ហេគ្រាប់បែកអីអីវ៉ាន់យាយឯងផ្ញើពីអាឡម៉ង់មកអា យាយណាម៉ែយើងមានយាយនៅអាឡម៉ង់ដែរ យាយក្មេកម៉ែអើមែនទេម៉ែក្មេកម៉ែអញ្ចឹងត្រូវអឺកូនឯងត្រូវហៅអឺមកយាយយាយអញ្ចឹងណាទៅហៅយាយត្រូវអីព្រោះគាត់ម៉ែក្មេកម៉ែ អូយម៉ែខ្ញុំមានយាយនៅអាឡម៉ង់ទៀតលុយម៉ែ ម៉ែអញ្ចឹងទេម៉ែមានម៉ែក្មេកដល់ល្អមួយអាឡម៉ង់អញ្ចឹងណាអញ្ចឹងចាំតិចអឺចាំ unboxing ប៉ុន្តែអញ្ចេះម៉ែថតវីដេអូឲ្យកូនឯងផ្ញើទៅយាយមុនសិនឥឡូវកូនឯងកាន់អឺអាកាដូយាយផ្ញើមកហ្នឹងម៉ែថតវីដេអូឲ្យជូនពរមកយាយមួយមកយាយផ្ញើឲ្យតា OK តា អឺ 1 2 3 ណា ចឹងអឺខ្ញុំទទួលបានកាដូហើយអរគុណម៉ាក់យាយនៅអាឡម៉ង់ដែលបានផ្ញើកាដូឲ្យហើយអឺជូនពរឆ្នាំថ្មីម៉ាក់យាយអឺសុខភាពល្អរកស៊ីមានបានសម្រស់កាន់តែស្រស់ស្អាត អោតាំងបិទមួយឥឡូវកូនឯងចាំថតវីដេអូម៉ែវិញណា OK តា ដល់វីដេអូម៉ែវិញ ចា ណែចាំម៉ែ unboxing ឈប់ម៉ែទៅរកកន្ត្រៃមួយសិនយើណាយើងចុះ unboxing កន្ត្រៃតោះដើម្បីខត់ម៉ែម៉ែក្មេកចាកូនបានកទួលអីអីម៉ែក្មេកចាកូនបានកទួលអីអីកទួលអុយអពេកកទួលអីនេះកាដូម៉ែក្មេកផ្ញើឲ្យឥឡូវកូន unboxing ណាមានអីខ្លះលោក តែនោះម៉ែ អុយច្រើនណាស់កូនអើយ ម៉ែរបស់កូនមានគេខ្លះ មកកូនឯង ចា មកកូនឯងមានមកពីណា ហើយអត់មានទេចង់ហើយបើអត់មានមិញឲ្យកូនថតវីដេអូជូនពរម៉ែក្មេងម៉ែឯងធ្វើអី យីកូនស្រីពៅមានបោះកូនឯងពីកាលណាមកតែយើងត្រូវចេះអរគុណយើងត្រូវចេះគោរពមនុស្សចាស់ចឹងហើយយល់ទេយើងជីវធម៌ក្នុងខ្លួនម៉ែត្រូវថាម៉េចតួយើងអត់មានបានអីវ៉ាន់ពីគេក៏ដោយយើងត្រូវចេះអរគុណគេអានេះគឺជីវធម៌ណាបោះនារីខ្មែរយើងណាយល់ទេកូនពៅលើកនឹងអត់លើកក្រោយបានហើយអូ អីគេខ្លះហ្នឹងម៉ែ ទុកទុកនេះអីដែរហ្នឹងកូនគ្រឿងបោះស្រីស្រីហ៎អូយវីដេអូនេះផ្ញើជូនអ្នកម្ដាយក្មេកជាពិសេសនេះអ្នកម្ដាយក្មេកខ្ញុំអូយាយពីស្អាតស្អាតឡប់យាយណែចាទៅត្រូវជាម៉ាក់យាយបោះស្រីពៅឯឥឡូវនេះអ្នកម្ដាយក្មេកខ្ញុំឈ្មោះអឺស្រីនៀតអូយចាក៏បានផ្ញើកាដូពីអាឡម៉ង់ឲ្យនាងខ្ញុំមកកញ្ចប់ចង់និយាយថាពេលដែលនាងខ្ញុំនៅសាថ្មីមានបងបងឬក៏អំពូមីងដែលគាត់ស្រឡាញ់ចូលចិត្តផ្ញើជាមជូរចាព្រោះនាងខ្ញុំប៉ិនលួចភ្ញៀវគេទៅម៉ែ ជាការប៉ត់ ចាឥឡូវដើមឆ្នាំ2026ចង់និយាយថាឈាមម៉ែអាកាប់វិញយល់ទេឈាមម៉ែអណ្ដែតហ្មងឬស័យគាត់តែចាប់បើកឆាកមកអូយភ្លឺស្វាងហ្មងលេងរោករ៉ាយនួយកដោចា លេងលួចក្រាមកូនទៀតហី និយាយតែអីចាអរគុណអរគុណម៉ែក្មេកជាពិសេសណាអឺមានតែម្រាមដៃ10ទេជាពិថាអូយទឹកចិត្តនេះគាត់ថាបន្តិចបន្តួចទេតែចង់និយាយថាអានេះប្រើរាប់ឆ្នាំចាចឹងអរគុណអ្នកម្ដាយជួយប៉ុនអ្នកម្ដាយរកស៊ីមានបានតិចជុំធ្វើការអ្វីសម្រាប់ដូចបំណងណាកូនចៃពៅនេះក្រោយបែបនេះបោះកូនចៃពៅដែរមកយាយមើលកូនមើលចៅឲ្យហើយមកយាយអរគុណជម្រាបលាហើយ